មនុស្ស3ប្រភេទអាក្រក់បំផុតក្នុងជីវិតដែលអ្នកគួររៀនស្វែងយល់ក្នុងជីវិតមនុស្សយើងមានមនុស្សខ្លះមិនគួរចំណាយពេលរាប់អានជាមួយទេព្រោះនាំតែឲ្យអពមង្គលដល់ខ្លួនមនុស្សគួរឲ្យខ្លាចជាងអ្វីទាំងអស់ហើយបើអ្នកមិនចេះមើលនោះទេអ្នកនឹងមើលមិនឃើញពីធាតុពិតរបស់គេឡើយខាងក្រោមនេះជាប្រភេទមនុស្សដែលអាក្រក់បំផុតក្នុងជីវិតដែលអ្នកគួរតែរៀនស្វែងយល់និងជៀសវាង1មនុស្សក្អែក1ទៅក្អែក100ជាមនុស្សដែលនិយាយពន្លើពាក្យពិតទៅកាន់មនុស្សផ្សេងទៀតដែលធ្វើឲ្យបាត់ន័យដើមមនុស្សបែបនេះអ្នកមិនអាចទុកចិត្តបានឡើយព្រោះអាចនាំអន្តរាយដល់អ្នករឿងការត្រឹមតែ10ទេតែគេបែរជានិយាយតទៅដល់100ហើយអ្នកនឹងរងគ្រោះដោយសារមនុស្សបែបនេះ2មនុស្សដែលមាត់នឹងមិនស្ងៀមមនុស្សបែបនេះមិនអាចរក្សាការសម្ងាត់បានឡើយដូច្នេះអ្នកមិនអាចប្រថុយប្រាប់រឿងអ្វីសំខាន់ដល់គេនោះទេអ្នកអាចនឹងខូចការបាត់បង់កិត្តិយសទ្រព្យធនព្រោះមនុស្សប្រភេទនេះទោះគេច្បាស់ថាមិនប្រាប់អ្នកណាផ្សេងក៏គេមិនអាចបិទមាត់របស់គេបានឡើយព្រោះតែគេចេះតែរមាស់នៅមិនស្ងៀមចេះតែចង់ដាវប្រាប់អ្នកនេះប្រាប់អ្នកនោះ3មនុស្សមិនស្គាល់គុណមិនស្គាល់ទោសមនុស្សបែបនេះទោះបីជាអ្នកធ្វើល្អដាក់គេយកអាសាគេក៏គេមិនបានស្គាល់ថាអ្នកណាមានគុណដាក់គេដែរគេអាចវាបោកមកខំអ្នកដែលធ្លាប់ជួយគេក៏មានដូច្នេះបើអ្នកចង់ធ្វើល្អដាក់មនុស្សបែបនេះគួរតែគិតព្រោះបើនាំគេមកចិត្តខ្លួនគេអាចធ្វើឲ្យអ្នកធ្លាក់ខ្លួនវេទនាក៏ថាបានដែរគេដូចជាសត្វពស់អញ្ចឹងទោះបីជាអ្នកខំចិញ្ចឹមគេល្អជាមួយគេក៏គេនៅតែចឹកអ្នកនៅថ្ងៃណាមួយមិនខានរាប់អានមនុស្សក៏ត្រូវតែមើលឲ្យបានច្បាស់ដែរព្រោះអ្នកអាចស្លាប់ខ្លួននៅសាររាប់អានមនុស្សខុសអរគុណសម្រាប់ការតាមដានវីដេអូមួយនេះហើយបើសិនជាចូលចិត្ត Complete Like និង Share ផងណា